សែនត្រជាក់ខ្លាំងកាន់ដល់ភាពឯកាដ៏ជ្រៅឮតែសូរសៀងដង្ហើមដែលកំពុងសោកានឹងញាប់ញ័រផ្ទាំងទស្សនីយភាពនៃរូបថតចាស់ចាស់ដែលដាច់រហែកដាស់ការចងចាំដ៏ឈឺចាប់ចំពោះអ្នកដែលមិនអាចបំភ្លេចអូនដឹងថាខ្លួនឯងត្រឹមជាមនុស្សធម្មតាដែលគ្មានតម្លៃមិនមានសម្រស់វិសេសវិសាលឲ្យបងចាប់អារម្មណ៍ឡើយថ្លៃប៉ុន្តែបេះដូងដែលកំពុងហូរជាមួយនេះនៅតែរងចាំចាំផ្លូវបងទាំងដឹងថាវាជាផ្លូវដែលគ្មានពន្លឺអ្វីសោះរាល់ពេលឃើញបងផ្ដោតស្នាមញញឹមទៅអ្នកដទៃយ៉ាងកក់ក្ដៅទ្រូងអូនស្ទើរតែប្របែកជាបំណែកព្រោះតែភាពភ័យខ្លាចក្នុងន័យបានត្រឹមតែឈរមើលបងពីចម្ងាយទាំងទឹកភ្នែកហូរចូលមកស្ងៀមស្ងាត់ហើយបងកប់ទុកសោក្នុងកែវភ្នែកដែលក្រហមព្រោះតែការលាក់បាំងកុំលាក់បេះដូងប្រសិនបើបងក៏មានចិត្តប្រតិបត្តិខ្លះកុំទុកឲ្យអូនស្លាប់ក្នុងភាពងឹតនៃក្តីមិនទៅដែលថ្ងៃបញ្ចប់មនុស្សសាមញ្ញដែលបាក់ទឹកចិត្តម្នាក់នេះក៏មានក្តីប្រាថ្នាចង់មានថ្ងៃមួយដែលបានក្បែរបងមុនពេលដង្ហើមនេះអស់ទៅកុំឲ្យពាក្យថាមិនសាសមមកខាងចំហានពួកយើងមកបំបែកបាក់ចិត្តដែលកំពុងតែរងគ្រោះក្តីប្តីភាពបើបងមានអារម្មណ៍ឈឺចាប់ដោយរូបអូនដែរសូមមេត្តាកាន់ដៃអូនឲ្យណែនកុំលែងឲ្យអូនងាឡើយព្យាយាមទុកអារម្មណ៍លាក់បាំងការឈឺចាប់ក្នុងជម្រៅចិត្តថារាល់ថ្ងៃនេះអូននឹកបងរហូតដង្ហើមលើពីអ្វីដែលបងគិតគ្រប់សូរសៀងតន្ត្រីដែលបន្លឺឡើងតាមខ្យល់ត្រជាក់បក់មកវាប្រៀបដូចជាសម្រាយនៃវិវត្តបេសារីដែលតាមលងបន្លាចអូនមិនចង់បានអ្វីក្រៅពីក្តីមេត្តាបន្តិចបន្តួចត្រឹមបងបែរមកមើលអូនដោយភាពអាណិតម្ដងទៀតព្រោះស្នេហាមិនមែនវាវែងលើទ្រព្យសម្បត្តិឡើយតែវាផ្អែកលើការឈឺចាប់និងភាពស្មោះត្រង់ដែលអូនប្រគល់ជូនកុំលាក់បេះដូងប្រសិនបើបងគ្មានចិត្តប្រតិបត្តិខ្លះកុំទុកឲ្យអូនស្លាប់ក្នុងភាពងឹតនៃក្តីមិនទៅដែលថ្ងៃបញ្ចប់មនុស្សសាមញ្ញដែលបាក់ទឹកចិត្តម្នាក់នេះក៏មានក្តីប្រាថ្នាចង់មានថ្ងៃមួយដែលបានក្បែរបងមុនពេលដង្ហើមនេះអស់ទៅកុំឲ្យពាក្យថាមិនសាសមមកខាងចំហានពួកយើងមកបំបែកបាក់ចិត្តដែលកំពុងតែរងគ្រោះក្តីប្តីភាពបើបងមានអារម្មណ៍ឈឺចាប់ដោយរូបអូនដែរសូមមេត្តាកាន់ដៃអូនឲ្យណែនកុំលែងឲ្យអូនងាឡើយភាពឯកានៅក្នុងយប់ដ៏សែងងឹតនេះវាចាក់ដោតដល់បេះដូងយ៉ាងខ្លាំងទឹកភ្នែកដែលព្យាអ្នកឯងវាជាទារុណកម្មដែលសែនក្លាប់សារបំហត់តើបងដឹងទេការរស់នៅទាំងគ្មានក្តីសង្ឃឹមវាពិបាកដល់ដង្ហើមយ៉ាងណារាល់វាទីដែលក៏កន្លងផុតគឺជាការខ្លួនឯងគ្មានថ្ងៃលហើយឡើយបើស្នេហាពិតមិនគិតពីឋានខ្ពស់ទាបដែលខាងផ្លូវអូនសុំត្រឹមមានរូបបងនៅក្បែរមុនពេលអ្វីៗត្រូវបញ្ចប់លែងចង់លាក់ទុកនៅអារម្មណ៍ដ៏ឈឺចាប់មួយនេះទៀតហើយព្រោះបេះដូងអូនសារភាពថាស្រឡាញ់បងទាំងលីឡំទឹកភ្នែក។